យ អូយអូយម៉ែអើយ អើយយ៉ាងនេះយ៉ាងនេះ ហើយស្រែកស្រែកម៉េច ចេះសម្ដីអាក្រក់ម៉េច អាហ្នឹងសំឡេងវាតែអញ្ចឹងមកភូមិណាក៏ស្អប់ទៀតដែរ អូស្រែកវាខ្លាំង សម្ដីនឹងវាចឹងអញខំតែភ័យ តែអញ្ចឹងបាច់ទេដាច់ព្រលឹងឆាប់ឆាប់ហ៎ ទៅវិញ អូយភ័យនេះញ័រសាច់ហ្មង ទៅមុខតិចស្អី ទៅមកទេកូន អូនអើយបងគ្រាន់តែកញអូនភ្លាមមាញ់អូយញាក់សាច់ស្អាតម្លេះនោះស្រីស្រីស្រុកអំពេញសប្បាយសោតណាសាច់សខ្ចីញ៉ាំងប្រហែលជាធម្មជាតិឬមួយក៏យ៉ាងណានោះអូនអើយអូនមើលមកមុខបងមើលតើប្លែកត្រង់ណាអូនប្រកាសជាឆ្ងល់ថាហេតុអ្វីបានបងភ្នែកទូច មិនគេចាំមិនជឿយ៉ាអញ្ចឹងអញ្ចឹងរឿងនោះអត់មានដូចបញ្ចូលអញ្ចឹងទេហ៎ អូនកុំឆ្ងល់ពេកហេតុអ្វីបានបងភ្នែកទូចឬបងនិយាយប្រាប់អូនតាមត្រង់ទៅចុះណាកាលបងកាត់មកភ្លាមបានមួយខែបងធ្លាក់ខ្លួនឈឺភ្នែកម្ដាយបងគាត់មិនចេះញាក់សគាត់ទៅទិញថ្នាំបន្តក់ភ្នែកប៉ះកាវវិទ្យាសាស្ត្រពេលនោះបន្តក់មួយចំហៀងមួយតំណក់មួយតំណក់មួយតំណក់ធ្វើឲ្យភ្នែកបងទូចដល់សប្តាហ៍ ប្លប់ម៉ែឯងឯងបន្តភ្នែកកៅជាសាំងអាគុក អូនអើយមិនស៊ីចុកនឹងភ្នែកទេណាអូនប្រហែលមើលមុខបងរូបរាងបងប្រហែលជារាងសង្ហាហើយមិនមែនផើមទេណា ធ្លាប់ព្រោះព្រោះផើមណាអាកាច់ មិនមែនផើមទេដុះពោះណាកំពូលអ្នកមានណាម្ដាយបងដូចនិយាយអួតអូនទៅចុះម្ដាយបងគឺគាត់រកស៊ីធំណាស់គាត់មិនចុះញោមអ្នកណាឡើយគាត់មិនចាញ់ពន្លឺថ្ងៃទេគឺគាត់រកស៊ីលុលីលុលៀងខ្លាំងថ្ងៃចំណែកឪពុកបងវិញនិយាយប្រាប់អូនដូចជាអូនទៅចុះគាត់រកស៊ីជួញដូរធំដុំណាស់មួយភូមិនរណាគូទទួលស្គាល់គាត់ដែរគឺគាត់ប៉ះកង់ប៉ះកង់អាចជិះរួចទេអូនអើយបងមកដល់ភ្នំពេញគេបបួលបងដើរទៅញ៉ាំរេស្តូរ៉ង់អ្វីអ្វីបងមិនទៅទីបងមិនចូលដាច់ខាតបងសុខចិត្តនាំឪពុកកូនម្ដាយដើររើសអីស៊ីតាមផ្លូវ ងាប់ហើយ រឿងអញវេទនាទាំងអស់ អូវេទនាវេទនាខ្លាំងម៉េច ស្ងាត់មាត់មីកញ្ចាស់ ថាឲ្យនៅស្ងៀមនៅស្ងៀមគេស្ដីឲ្យវា អូនអើយអូនប្រហែលជាមើលមកបងស្គិញទៅស្គិញទៅមុខអូនមានសម្រស់ខ្លាំងណាស់ណាមីកតោ ណែមិនគេហៅកូនគេមីកតោអញ្ចឹង អូយចាប់ឲ្យកូនខ្ញុំឈ្មោះមីកតោហើយហៅមិន ឲ្យរឿងអញវេទនាណាស់ណា អូនអើយអូនប្រហែលជាដឹងប្រវត្តិបងខ្លះហើយជាដឹងបងសប្តាហ៍ថ្ងៃសម្រាប់នៅអូតែលកម្ពុជាណាអូថ្លៃណាស់ណាមួយកន្ទប់ជាង100បងដេក3នាក់ឪពុកបងដេកនៅមុខអូតែលជាមួយពួកសុំទៀន រាប់អញ្ញាអើយចាយទៅហើយ វិញមកទប់ជាង100ឲ្យមានលុយដេក ស្អីអា អូនអើយឲ្យបងសុំកាន់ដៃអូនបន្តិចមកណាអូយគ្រាន់តែកាន់ដៃអូនភ្លាមអូនព្រឺសម្បុរទីងគូចំណែកបងវិញព្រឺសម្បុរកង់កែបអូនអើយដើម្បីសេចក្តីស្នេហាបរិសុទ្ធអូនហើយនឹងបងឲ្យបងសុំថើបអូនមួយខ្សឹតមកបានទេហងបានទេបានទេនួនឡងដើម្បីបញ្ជាក់នៅទឹកចិត្តរបស់អូនបងសុខចិត្តអង្គុយសុំអង្វរអូនអង្គុយអង្គុយសុំអង្វរអូនសុំអង្វរអូនមេត្តាមេត្តាឲ្យបងសុំហត់ក្លិនផោម